វីដេអូនេះបើសិនខ្ញុំកាត់តខុសឆ្គងអីសូមខន្តែនឹងអភ័យទោសហើយសូមគុំប្រកាសណែកុំភ្លេចជួយចុច like និង subscribe comment ផងដើម្បីទូអត់ទៅថ្មីថ្មីពីខ្ញុំទៀតអូខេហើយកុំភ្លេចនឹងឲ្យជួយ comment អីអ្នកផងបើសិនខ្ញុំកាត់តមានកំហុសខុសឆ្គងអីណែសូមខន្តែនឹងអភ័យទោសផងណែអូខេបាយបាយអ្នកខ្ញុំជួបគ្នាវីដេអូក្រោយបាទ